រឿងព្រេងខ្មែរមនុស្សពីរនាក់នៅផ្ទះជិតគ្នារថ្ងៃមួយបុរសទាំងពីរអ្នកនោះបបួលគ្នាទៅដាក់អន្ទាក់សត្វដល់ថ្ងៃរសៀលកងភ្នំក៏នាំគ្នាដើរចេញទៅលុះដល់ព្រៃជាកន្លែងដាក់អន្ទាក់បុរសទី1ថាខ្ញុំនឹងដាក់នៅគល់ឈើនេះត្បិតឈើនេះមានផ្លែយប់យប់សត្វចំណាំតែមកស៊ីផ្លែឈើនេះបុរសទី2ឆ្លើយថាខ្ញុំក៏ចង់ដាក់កន្លែងនឹងដែរប៉ុន្តែឥឡូវបើអ្នកដាក់នៅគល់ឈើមានតែខ្ញុំដាក់នៅចុងឈើរួចយើងចាំមើលព្រឹកឡើងរបស់អ្នកណាជិបដឹងហើយនិយាយគ្នាហើយម្នាក់ដាក់នៅគល់ឈើស្រេចហើយវិលមកផ្ទះវិញលាគ្នាទៅផ្ទះតារៀងរៀងខ្លួនឯអ្នកដាក់អន្ទាក់នៅចុងឈើនោះលុះវិលមកដល់ផ្ទះហើយយប់នោះគិតគ្នាពីអ្នកប្តីប្រពន្ធថាតាំងពីដូនតាមកមិនដែលឮថាអ្នកណាដាក់អន្ទាក់លើចុងឈើឲ្យជាប់សត្វជើង4ដាល់ដាល់នៅដីទេឥឡូវនេះអញដាក់នៅលើចុងឈើតើធ្វើម្ដេចនឹងបានសត្វដូច្នេះត្រូវអញរលឹក20000រងាវទៅមើលបើឃើញសត្វជាប់អន្ទាក់គេនៅដីអញដោះយកទៅចងនឹងអន្ទាក់អញឯចុងឈើដល់ព្រឹកឡើងអញទៅមើលជាមួយអ្នកនោះហើយអញដោះយកសត្វទៅជូនលោកសុភាសេកបើវាមិនសុខចិត្តដូចម្ដេចដូចម្ដេចមកជាកើតក្ដីគង់តែដល់សុភាសេកមិនខានសុភាសេកនឹងកាត់ក្ដីឲ្យវាចាញ់ជាប្រកបប្ដីប្រពន្ធគិតគ្នាហើយដេកទៅដល់មិនរងាវរលឹកពីដេកលុបមកស៊ីស្លាហើយចេញពីផ្ទះដើរដល់អន្ទាក់បានឃើញអន្ទាក់នៅដីជាប់ក្ដាន់មួយក៏ដោះឡើងទៅចងនឹងអន្ទាក់របស់ខ្លួនរួចដំឡើងអន្ទាក់នៅដីដូចដើមក៏ប្រញាប់វិលមកផ្ទះវិញលុះប្រាក់ប្រហៀមស្រាងស្រាងឡើងអ្នកមួយដែលដាក់អន្ទាក់នៅដីមកស្រែកហៅឲ្យទៅមើលអន្ទាក់អ្នកមួយឆ្លើយថាកុំរលឹះរលឹងថ្មីអន្ទាក់ខ្ញុំមិនសង្ឃឹមទេត្បិតនៅលើចុងឈើក្រែងតែអន្ទាក់អ្នកនៅដីនោះខ្ញុំមិនហ៊ានថាបើបានចែកគ្នាស៊ីផងពាក្យនេះជាពាក្យចំអកឲ្យអ្នកមួយត្បិតដឹងការមុនហើយអ្នកទាំងពីរនិយាយហើយចុះពីផ្ទះដើរចេញទៅលុះដើរទៅដល់មិនឃើញអន្ទាក់នៅដីជាប់សត្វឃើញតែអន្ទាក់នៅលើចុងឈើជាប់វិញចៅដែលជាម្ចាស់អន្ទាក់នៅចុងឈើថាណមើលចុះមិនជឿខ្ញុំថាកុំដាក់នៅគល់ឲ្យដាក់នៅចុងឥឡូវមើលរបស់អ្នកណាជាអ្នកជាប់ហាហើយឡើងទៅដោះយកសត្វចុះមកនាំគ្នាវិលមកផ្ទះវិញក៏លាគ្នាទៅផ្ទះដោយខ្លួនទៅហើយចៅដែលបានក្ដាន់ក៏ប្រញាប់យកទៅជូនសុភាសេកហើយជម្រាបថាខ្ញុំហើយនឹងចៅមួយនោះទៅដាក់អន្ទាក់ផងគ្នាខ្ញុំដាក់នៅចុងឈើអ្នកមួយនោះដាក់នៅគល់ឈើខ្ញុំនេះជាមនុស្សវេកក្ដីនេះគង់តែមកដល់លោកដូច្នេះតាមតែលោកមេត្តាសេចក្ដីយ៉ាងណាឲ្យតែក្ដីខ្ញុំឈ្នះវាចុះ
ខ្ញុំនឹងដឹងគុណលោកទៅថ្ងៃមុខ សុភាសេកបានសេចក្តានហើយឆ្លើយថាឯងទៅរកមលូស្លាមកឲ្យឆាប់ឲ្យទិនព្រឹកនេះបើវាមកប្តឹងអញអញបង្គប់អញ្ចឹងដែរបើវាមកមិនទិនអញនឹងកាត់សេចក្តីឲ្យវាចាញ់បានដល់ងាយឯងប្រញាប់ទៅចុះឯអ្នកដែលដាក់អន្ទាក់លើគល់ឈើលុះវិលមកផ្ទះហើយដង្ហើមតូចដង្ហើមធំមិនសុខចិត្តក៏យកសេចក្តីទៅប្តឹងសុភាសេកក៏បង្គប់សេចក្តីដូចបង្គប់ចៅមុនលុះព្រឹកឡើងអ្នកដែលដាក់អន្ទាក់នៅលើចុងឈើក៏យកអីវ៉ាន់ទៅដល់មុនឯអ្នកដែលដាក់អន្ទាក់នៅដីដោយខ្លួនជាអ្នកក្រលំបាកតោកចាក់ដើររកទិញអីវ៉ាន់ពុំបានពុំទាន់ភ័យក្រែងខ្លួនចាញ់គេហើយគេយកទោះផងក៏រត់ពីភូមិមួយទៅភូមិមួយបានជួបនឹងសភាទុនសាយសភាទុនសាយសួរថាមានដំណើរអីបានជារត់ដូច្នេះឈប់សិនចៅនោះឆ្លើយថាលោកអើយអាណិតដោះតុកខ្ញុំផងត្បិតខ្ញុំហើយនឹងអ្នកមួយទៅដាក់អន្ទាក់ផងគ្នាខ្ញុំដាក់នៅគល់ឈើគេដាក់នៅចុងឈើព្រឹកឡើងទៅមើលខ្ញុំឃើញអន្ទាក់នៅដីជាប់សัตว์ឃើញតែអន្ទាក់នៅចុងឈើជាប់ក្តានមួយខ្ញុំមិនសុខចិត្តបានយកសេចក្តីទៅប្តឹងសុភាសេកសុភាសេកគេថាអ្នកណាយកអីវ៉ាន់ទៅដល់មុនអ្នកនោះឈ្នះហេតុនេះបានជាខ្ញុំភ័យឥឡូវគេទៅដល់មុនខ្ញុំហើយដូច្នេះតាមតែលោកអណិតខ្ញុំផងសុភាទុនសាយឆ្លើយថាហើយកុំផិតភ័យចាំថ្ងៃរសៀលខ្ញុំនឹងនាំទៅចៅនោះក៏អរលុះដល់ថ្ងៃរសៀលសុភាទុនសាយទៅដល់ផ្ទះសុភាសេកសុភាសេកឆ្លើយសួរមកថាដូចម្តេចក៏យូរម្ល៉េះក្តីចាញ់ហើយសុភាទុនសាយឆ្លើយថាយើងខ្ញុំបានជាយូរនេះពីព្រោះអាឡ័យតែមើលត្រីក្រាញ់ហើរឡើងស៊ីស្លឹកអំបាសុភាសេកថាពីជីដូនជីតាមកគ្មាននរណាដែលឃើញដែលឮថាត្រីក្រាញ់ឡើងស៊ីស្លឹកអំបាទេសុភាទន្សាយឆ្លើយថាពីជីដូនជីតាម៉ែឪបង្កើតមកនរណាដែលឃើញដែលឮថាអន្ទាក់នៅដីមិនជាប់សัตว์ទៅជាប់ឯអន្ទាក់នៅចុងឈើវិញហើយសัตว์ជើង4ផងដែលលើទេអស់លោកអ្នកស្រុកនោះសុភាសេកស្ងៀមពុំហ៊ានស្ដីតបទេសុភាទន្សាយក៏កាត់សេចក្តីឲ្យចៅដែលថាអន្ទាក់នៅដីឈ្នះតែសុភាសេកដែលអង្គុយធ្វើជាសុភានោះខ្មាស់ដោយសារខ្លួនជាអ្នកលមោបចំនួនសក្តានក៏ស្ងៀមបែរមុខផ្ទប់ទៅខាងជញ្ជឹងដូចឆ្មាលួបកណ្ដុរលៀបឥតខ្មាស់វិនិច្ឆ័យច្បាប់